យើងធ្វើដំណើរតាមផ្លូវជាតិលេខ4មកដល់គីឡូទី86យើងមកដល់ផ្សារត្រែងតាយើងហើយយើងបត់ស្ដាំចូលមកចម្ងាយ8គីឡូម៉ែត្រគឺយើងបានមកដល់តំបន់ទេសចរមួយកន្លែងនេះនៅពេលដែលយើងធ្វើដំណើរមកដល់គោស្ពាននេះមានន័យថាយើងចូលពីផ្សារត្រែងតាយើងមកមានចម្ងាយ8គីឡូម៉ែត្រហើយមកដល់កន្លែងនេះគឺយើងកលេចមើលទៅមានផ្លូវបំបាយជា2ផ្លូវគ្រោះក្រហមខាងស្ដាំនោះគឺទៅសហគមន៍ធម្មជាតិចំបក់សហគមន៍ទេសចរធម្មជាតិចំបក់ចំបក់គឺជាភូមិមួយដែលស្ថិតនៅខាងជើងនៃតំបន់កំសាន្តគិរីរម្យហើយស្ថិតនៅប្របជាប់ខាងកើតនៃភ្នំគិរីរម្យតែម្ដងពេលដែលខ្ញុំដើរឆ្លងកាត់មានអារម្មណ៍ថាភូមិនេះក្រអូបក្លិនផ្កាចម្រុះតែម្ដងបាទចំពោះបងប្អូនដែលធ្លាប់ធ្វើដំណើរកំសាន្តមកតែងតែប្រទះឃើញហើយមានបងប្អូនមួយចំនួនគាត់លក់ផ្កានៅតាមដងផ្លូវដែលគេក្រងពាក់ក្បាលហ្នឹងតាមពិតគាត់មកបេះនៅទីនេះដើម្បីយកទៅក្រងលក់សោះតាមពិតនៅក្នុងភូមិនេះគឺសម្បូរផ្កាមែនទែនអញ្ចឹងហើយធ្វើឲ្យប្រជាពលរដ្ឋនៅតំបន់នេះគាត់អាចរកចំណូលបានបាទក្នុងភូមិនេះទៅមកមានអារម្មណ៍ថាស្រឡាញ់ផ្កាមកទេនេះខ្ញុំនៅផងផងចុះតម្រង់មនុស្សស្រីទៀតនេះគឺជាផ្កាចំបៃសដែលធ្លាប់តែលឺក្នុងបទចម្រៀងតែនៅពេលនេះបានមកឃើញនៅក្នុងភូមិក្នុងការធ្វើដំណើរកំសាន្តនៅក្នុងភូមិចំបក់ឬក៏យើងឈ្មោះទៅកាន់ជើងភ្នំដែលមានទឹកធ្លាក់គឺយើងអាចជួលកង់ឬម៉ូតូពីសហគមន៍បានមកពីណាវិញបង
អូមកវិរអស់ហើយការដែលគេដើរបេះក្រោយភូមិមិញឥឡូវបានមកដល់នេះបាត់ហើយឥឡូវកម្រងផ្កាពាក់ក្បាលនេះបានคล้ายទៅជានិមិត្តរូបធម្មជាតិទេសចរមួយនៅតំបន់គិរីរម្យនិងនៅចំមកតំបន់ធម្មជាតិនៅចំបក់ពិតជាប្លែកអស្ចារ្យមែនយើងសម្លឹងទៅមើលដើមរស្មីនោះគឺចាក់ស្រេះគ្នាព្រៀបបានដូចជាដំបូលមួយធ្វើឲ្យមានមលប់ឡើងត្រជាក់ត្រឈឹងត្រឆៃដើម្បីស្វាគមន៍ភ្ញៀវទេសចរដែលមកកាន់ទឹកធ្លាក់ហត់ក្នុងការធ្វើដំណើរកំសាន្តមួយនេះគឺជាអនុស្សាវរីយ៍សម្រាប់ខ្ញុំដែលបានមកស្ដាប់សម្លេងសត្វយំគ្រប់ប្រភេទនៅតាមជើងភ្នំដែលយើងមិនធ្លាប់ស្គាល់ពូមើលរូបភាពសិល្បៈមួយនេះគឺពិតជាល្អមែនអឺមនុស្សស្មានថាធម្មជាតិពិតជាខ្លាំងជាងអ្វីដែលមនុស្សយើងបានគិតទៅទៀតមនុស្សយើងមិនអាចគិតបានទេថាអាចនឹងធ្វើបានជាចេញជារូបភាពសិល្បៈបែបនេះប៉ុន្តែធម្មជាតិដើមឈើនេះធំណាស់អូធ្លាប់តែលឺចាស់ចាស់ថាមានដើមឈើ10អោប5អោបតែអានេះប្រហែលជា3ទៅ4អោបមានគ្នា3 4នាក់បានអោបជុំហ្នឹងហើរូបភាពទេសភាពដ៏ស្រស់ស្អាតដែលមានដើមឫស្សីគ្របតាមដងផ្លូវបែបនេះគឺមានតែនៅទឹកធ្លាក់ធម្មជាតិចំបក់នោះទេអញ្ចឹងបងប្អូនបានឃើញវីដេអូឬក៏រូបភាពនេះបង្ហោះនៅតាមបណ្ដាញ Facebook អញ្ចឹងមានន័យថារូបភាពទាំងនេះគឺមាននៅក្នុងរមណីយដ្ឋានធម្មជាតិទឹកធ្លាក់ចំបក់ហើយយើងមើលនៅចំណុចកន្លែងនេះមើលទៅដូចជាកម្មចិនដើរនៃប្រាសាទបុរាណអញ្ចឹងតែតាមពិតមែនទេគឺជាផ្ទាំងថ្មធម្មជាតិដែលបងប្អូនប្រជាជននៅកន្លែងហ្នឹងហើយឬក៏ភ្ញៀវទេសចរក៏ដើរទៅដើរមកឆ្លងកាត់យូរយូរទៅមើលទៅមានលក្ខណៈដូចជាកម្មចិនដើរអញ្ចឹងតែតាមពិតមែនគឺជាថ្មធម្មជាតិដំណើរទស្សនាកំសាន្តរបស់ខ្ញុំក្នុងថ្ងៃនេះគឺចង់បង្ហាញអំពីធនធានធម្មជាតិផ្នែកទេសចរសំខាន់សំខាន់ដែលមាននៅក្នុងកម្ពុជាហើយឲ្យភ្ញៀវទេសចរដែលមកកាន់ទឹកធ្លាក់ចំបក់នេះគោលដៅគឺចង់មកមើលទឹកធ្លាក់ទឹកធ្លាក់គឺមាន3កន្លែងគឺទឹកធ្លាក់ទី1ទឹកធ្លាក់ទី2និងទឹកធ្លាក់ទី3តែចំណុចពិសេសមួយទៀតគឺគេចង់ទៅមើលល្អាងបាជីវបាននេះគឺជាខ្ទើកាលណានៅពេលដែលមានភ្លៀងធ្លាក់អញ្ចឹងមកគឺបងប្អូនអ្នកស្រុកអ្នកភូមិហ្នឹងក៏ឡើងមកដកឲ្យយកទៅធ្វើជាលក់ធ្វើជាបន្លែផ្សេងផ្សេងហើយក្លិនរបស់វាដូចជារំដេងដូចជាកង្វាអញ្ចឹងកាលណាខ្ញុំចាំបានថាលោកតាខ្ញុំបានប្រាប់ថារុក្ខជាតិដែលដុះក្នុងព្រៃភាគច្រើនអាចយកទៅធ្វើជាឱសថព្យាបាលជំងឺបានប៉ុន្តែក្មេងៗសម័យនេះគឺគាត់មិនដែរបានដឹងទេអូអានេះគេហៅថាបាទនេះគេហៅថាប្រស្វាប្រស្វាគឺគេយកទៅញ៉ាំដែរដូចជាធ្វើជា
យើងមានអង្ក្រងអញ្ចឹងយើងញ៉ាំទៅឬក៏យើងធ្វើជាភ្លាអីផ្សេងផ្សេងគឺថាឆ្ងាញ់មែនតើហើយឈ្ងុយណាបាទឈ្ងុយមែនតើអឺបើសិនជាចង់ញ៉ាំរបស់ទាំងនេះក៏ពិបាករកដែរពីព្រោះថាអឺនៅទីអំទីផ្សារអីគឺគ្មានទេបាទទៅទឹកជ្រោះទី1អូមើលឃើញផ្ទាំងថ្មហើយតាលឺសំឡេងទឹកធ្លាក់ទៀតអូយើងមកដល់ទឹកធ្លាក់ទី1ហើយបាទដោយសារតែនៅទីនេះមានប្រភពទឹកហូរកាត់ទាំងរដូវប្រាំងនិងរដូវវស្សាគឺមិនដាច់ទេដូច្នេះហើយបានជាប្រធានសហគមន៍ក៏ដូចជាមេភូមិហើយនឹងបងប្អូនដែលរស់នៅក្នុងភូមិនេះគេធ្វើទំនប់ទឹកដើម្បីទប់ជាទឹកហើយគេតសយោសម្រាប់ទៅប្រើប្រាស់ក្នុងភូមិបើតាមខ្ញុំដឹងក្នុងមួយគ្រួសារចំណាយតែ1000រៀលប៉ុណ្ណោះក្នុងមួយខែហើយប្រើតាមចិត្តបាទសប្បាយប្រើមែនទែនបាននៅពេលដែលយើងឈរមើលពីកន្លែងខ្ពស់នេះទៅគឺយើងសម្លឹងឃើញភូមិចំបក់ទាំងមូលហើយព្រមទាំងភ្នំជាច្រើនទៀតឃើញថាស្អាតមែនតើបាទទោះបីជាយើងគ្មានអ្នកមគ្គុទ្ទេសក៍នាំផ្លូវក្នុងការធ្វើដំណើររបស់យើងក៏យើងមិនខ្លាចក្នុងការវិញដែរព្រោះអីសហគមន៍គេបានរៀបចំនៅតាមដងផ្លូវហ្នឹងគឺមានស្លាកសញ្ញាសម្គាល់បាទដូចជារូបមួយចឹងបាននេះគឺជាទិដ្ឋភាពទឹកធ្លាក់ទី2ចំបក់តែឥឡូវនេះមានការប្រែប្រួលហើយដោយសារមិនសូវមានភ្លៀងហើយទឹកក៏មិនសូវជាហូរមានធ្លាក់ខ្លាំងដែរហើយការពីដើមវស្សានេះគឺមានភ្លៀងបុកខ្លាំងហើយធ្វើឲ្យផ្ទាំងថ្មធំធំជាច្រើនហ្នឹងគឺធ្លាក់មកពីលើភ្នំហើយបើសិនជាមានទឹកភ្លៀងច្រើនធ្លាក់មកគឺមួយទឹកនៅទីនេះគឺសុបាយមែនតើត្រជាក់គយលើផ្ទាំងថ្មក្រោមម្លប់ឈើធំស្ដាប់សត្វចាបយំរំពងពេញព្រៃធ្វើឲ្យអារម្មណ៍ខ្ញុំលង់ជាមួយនឹងធម្មជាតិហើយពេលនេះអ្នកណាគេថាដើរព្រៃស្ងាត់តែអត់ស្ងាត់ដូចដែលយើងបានគិតទេបើយើងធ្វើដំណើរចេញពីទឹកធ្លាក់ទី2យើងដើរតែមួយចម្រាក់ទេគឺរយៈពេល15នាទីក្រោយយើងនឹងមកដល់ទឹកធ្លាក់ទី3បាទពេលនេះគឺលើសំឡេងទឹកធ្លាក់ហើយទឹកជ្រោះដងព្រៃទឹងដីចំបងខ្លាយងមិនអង្ដងជាប់ពូមចិនបូផាខ្លអូបទៅព្រឹងស្នេហ៍ស្និទ្ធស្នេហ៍ស្និទ្ធធំជាតិស្រោបិនចិត្តពូទាំងធំណាស់សូសំទឹកជ្រោះជ្រោះនឹងទាំងថ្មទាំងថ្មព្រៀងកំដរអង្គស្នេហាចំបងញញឹមទំព្រៃព្រឹកសាព្រឹកសាអូនងូតទឹកថ្លាចិនដាសបាយគោបំណងសំខាន់ដែលភ្ញៀវទេសចរមកលេងរមណីយដ្ឋានធម្មជាតិចំបក់នេះគឺទឹកធ្លាក់ទី3នេះហើយហើយទឹកធ្លាក់វាអាស្រ័យទៅលើភ្លៀង
កាលណាដែលមានភ្លៀងខ្លាំងភ្លៀងច្រើនទៅគឺទឹកចរន្តទឹកនោះគឺខ្លាំងប៉ុន្តែមករយៈប៉ុន្មានថ្ងៃនេះគឺអត់មានភ្លៀងអញ្ចឹងហើយធ្វើឲ្យទឹកធ្លាក់តិចតិចចំបងញញឹមដំរីព្រឹកសាសាអូនងូតទឹកថ្លាចិនដាសបាយសូមដងបំបតាមេត្តាជួយខ្ញុំមិនទុនចិត្តមុំកុំឲ្យឃ្លាតឆ្ងាយខ្ញុំលងសំរងស្មោះចិត្តអូតិចដល់ហើយណាអូមានភឿគេមកលេងអញ្ចឹងណាអូមេបើស្អាតស្អាតអូនោះនៅខាងលើនោះគឺមានទឹកធ្លាក់ទៀតគឺខ្ពស់មែនតើបាទនោះនៅឯជប៉ុនគេល្បីថាសាគូរ៉ាស្អាតតែនៅកម្ពុជាវិញគឺកង្កោកស្អាតការកង្កោកគឺស្អាតមែនតើនៅក្នុងអំឡុងឆ្នាំ2005ឃើញថារមណីយដ្ឋានកេរីរមនេះគឺមានឈ្មោះល្បីរន្ទឺមែនតើដូចថាបងប្អូនភ្ញៀវទេសចរគឺគាត់សម្រុកមកតែកន្លែងនេះទេប៉ុន្តែបច្ចុប្បន្ននេះហាក់ដូចជាមានភាពស្ងប់ស្ងាត់ដោយសារនៅកាលសម័យនោះពុំសូវមានតំបន់ទេសចរទេអញ្ចឹងហើយនៅចុងសប្តាហ៍គឺបងប្អូនភ្ញៀវទេសចរគឺសម្រុកមកនេះប៉ុន្តែបច្ចុប្បន្ននេះគឺថាតំបន់ទេសចរគឺមានច្រើនអញ្ចឹងហើយឲ្យតែសៅរ៍អាទិត្យអីគឺបងប្អូនគាត់ទៅតាមតំបន់ផ្សេងផ្សេងប៉ុន្តែឃើញស្ងប់ស្ងាត់អញ្ចេះมันប្រកាសថាគ្មានមនុស្សទេលោកអ្នកដែលធ្លាប់បានមកកំសាន្តនៅទីនេះប្រហែលជាដឹងហើយតែមានបងប្អូនមួយចំនួនដែលគាត់មិនធ្លាប់មកគាត់ប្រហែលជាមិនដឹងទេអញ្ចឹងខ្ញុំសូមផ្ដល់ជាព័ត៌មានបន្តិចសម្រាប់មនុស្សពេញវ័យដែលមកទស្សនានៅទីនេះគឺត្រូវចំណាយទឹកប្រាក់4000រៀលក្នុងម្នាក់តែសម្រាប់កុមារវិញគឺមិនគិតប្រាក់ទេមួយជំហានដំបូងពីខ្លងទ្វារមកបើសម្រាប់បងប្អូនកុមារប្រហែលជាចាប់អារម្មណ៍កន្លែងនេះហើយពីព្រោះថានៅកន្លែងនេះគឺមានរូបភាពតុក្កតាជាច្រើនហើយរូបភាពនៅខាងក្រោយខ្ញុំនេះគឺជារូបភាពថាហោះគឺជាឧបករណ៍សម្រាប់គេបង្កើតភ្លេងសពនិមិត្តនៅពេលដែលគេបើកម៉ូទ័រមកគឺមានទឹកសាច់មកអញ្ចឹងហើយក្មេងៗគឺចូលចិត្តលេងមែនទែនគឺងូតទឹកអញ្ចឹងប្រៀបបានដូចជាក្លឹបកន្លែងកំសាន្តរបស់ក្មេងបាញ់មិញនេះយើងបានទៅទស្សនាជាមួយនឹងទឹកធ្លាក់ចំបក់បែបធម្មជាតិរួចទៅហើយតែនៅកន្លែងនេះគឺមិនមែនទេគឺជាទឹកធ្លាក់សពនិមិត្តដែលគេធ្វើសម្រាប់បងប្អូនមកទស្សនានៅទីនេះគាត់មិនបានទៅទស្សនាផ្ទាល់ជាមួយនឹងទឹកធ្លាក់ធម្មជាតិចំបក់អញ្ចឹងគាត់អាចទស្សនានៅទីនេះបានពីព្រោះថាមើលទៅស្រដៀងគ្នាដែរ